ីបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំបាទនឹងមកបង្រៀនបងប្អូនទាំងអស់គ្នាអំពីរបៀបចូលទៅមើល account Facebook របស់យើងថាតើក្រុមហ៊ុន Facebook បាន disable ចោលឬអត់បាទនឹងបញ្ហារឿង account Facebook ដែលក្រុមហ៊ុន Facebook បាន disable នឹងជាបញ្ហាមួយដ៏ធំចំពោះបងប្អូនដែលជាអ្នកលក់អីវ៉ាន់អនឡាញបានធ្វើការបុកសពសាយលក់ផលិតផលនៅក្នុងពេចហ្នឹងហើយគឺវាបណ្ដាលមកពីក្នុងការដែលយើងអត់បានធ្វើការគោរពណាតាមច្បាប់គោលការណ៍របស់ក្រុមហ៊ុន Facebook អញ្ចឹងហើយក្រុមហ៊ុន Facebook គេនឹងបានធ្វើការ disable account Facebook របស់យើងចោលបាទនឹងអាចជួយពេលខ្លះបងប្អូនមួយចំនួនខ្លះក៏អត់ដឹងខ្លួនទេបាទក៏អត់ដឹងខ្លួនថា account Facebook របស់គាត់នឹងត្រូវខាងក្រុមហ៊ុន Facebook បាន disable ចោលទេនឹងឲ្យគាត់ចេះតែផុសចេះតែបុកណាហើយចេះតែផុសចេះតែធ្វើនឹងឲ្យ disable មាន disable អញមិនដឹងសំខាន់អញបុកហើយអញដាក់លុយហើយជាការស្រេចនឹងឲ្យនឹងហើយមុននឹងចូលទៅធ្វើការបង្ហាញចូលមើលថាតើ Facebook របស់យើងត្រូវខាងក្រុមហ៊ុន Facebook បាន disable ឬអត់នោះខ្ញុំបាទសូមបញ្ជាបញ្ជូនបងប្អូនបន្តិចណាបាទថាមូលហេតុអ្វីបានជាខាងក្រុមហ៊ុន Facebook disable account យើងចោលបាទបាទបញ្ហាដែលខាងក្រុមហ៊ុន Facebook បាន disable account Facebook របស់យើងចោលនឹងទី1បងប្អូនដែលជាអ្នកធ្វើការបុកសពសាយលក់ផលិតផលរបស់បងប្អូននៅក្នុងពេចហ្នឹងបងប្អូនអត់ឲ្យខាងក្រុមហ៊ុន Facebook ហ្នឹងកាត់លុយឲ្យតន់ពេលវេលាឧទាហរណ៍ថាបងប្អូនបុកឲ្យខាងក្រុមហ៊ុន Facebook ហ្នឹងកាត់មួយថ្ងៃ10ដុល្លារប៉ុន្តែដល់ថ្ងៃគេកាត់ហើយណាដល់ថ្ងៃដល់ម៉ោងគេកាត់ហើយគេចូលទៅកាត់បែរជាអត់មានលុយឲ្យគេហ្នឹងហើយក្នុងកាត់វាអត់មានលុយលើកទី1អត់អីលើកទី2អត់អីលើកទី3គឺគេ disable account Facebook របស់យើងហ្នឹងហើយបញ្ហាទី2បងប្អូនចូលចិត្តយកតែរូបភាពចេញពីគ្រូចេញពី Messenger ចេញពីពេតឬក៏ចេញពី account Facebook មកពីតំណាងចែកចាយណាយកមកធ្វើការបុកបាទអានឹងក៏ជាបញ្ហាមួយបណ្ដាលឲ្យខាងក្រុមហ៊ុន Facebook គេ disable account Facebook យើងបានដូចគ្នាបងប្អូនណាបាទនឹងហើយជាពិសេសឬបុកនឹងហើយបងប្អូនទាំងអស់គ្នាមុននឹងបងប្អូនទាំងអស់គ្នាចូលទៅធ្វើការបុកសពសាយលក់ផលិតផលរបស់បងប្អូននៅក្នុងពេច Facebook របស់បងប្អូនបងប្អូនត្រូវតែធ្វើការដាក់លុយឲ្យគ្រប់គ្រាន់នឹងឲ្យដាក់លុយឲ្យគ្រប់គ្រាន់ជាមុនសិនចាំបងប្អូនបុកបើមិនដូច្នោះទេកាលណាបងប្អូនបុកហើយណាក្នុងកាតរបស់បងប្អូនអត់មានលុយខាងក្រុមហ៊ុនគេចូលទៅធ្វើការកាត់លើកទី1អត់អីលើកទី2មិនអីលើកទី3កាត់អត់បានទៀតទៅជារឿង disable ហើយបងប្អូនណាហ្នឹងហើយនឹងត្រូវតែប្រយ័ត្នបំផុតបងប្អូនហ្នឹងហើយ
នឹងហើយអូខេឥឡូវកុំឲ្យវីដេអូរបស់យើងកាន់តែវែងឆ្ងាយនិយាយទៅវាសំតប៉ែបងប្អូនចូលតាមដានជាមួយខ្ញុំបាទទាំងអស់គ្នាមកថាតើវិធីសាស្ត្រក្នុងការដែលយើងចូលទៅមើលថា account Facebook របស់យើងនឹងបាន disable ឬអត់បងប្អូនចុចចូលក្នុង account Facebook របស់បងប្អូននោះនេះត្រង់កន្លែងខ្ញុំបាទគូបងកោះមានអើយបាញ់ព្រួយនេះបងប្អូនណាកន្លែងដែលខ្ញុំបាទឃ្វាតឃ្វាមកហ្នឹងបងប្អូនមកចុចទៅនឹងប៉កមកបាទបាទបន្តពីបងប្អូនទាំងអស់គ្នាបានចុចចូលមកក្នុង account Facebook របស់បងប្អូនហើយបន្តមកទៀតបងប្អូនទៅស្វែងរកពេតណាស្វែងរកពេត account Facebook របស់បងប្អូនហ្នឹងហើយព្រោះហើយកាលដែលក្រុមហ៊ុន Facebook គេ disable account Facebook របស់យើងនេះវាមិនមែនដោយសារតែ Facebook យើងទេដោយសារតែ page Facebook ណាដែលយើងបានធ្វើការ book មិនបានធ្វើការគោរពទៅតាមច្បាប់គោលការណ៍របស់ក្រុមហ៊ុន Facebook អញ្ចឹងហើយគេក៏បិទណាគេក៏ធ្វើការ disable កាលណាគេ disable page Facebook យើងក៏គេ disable ដូចគ្នាបងប្អូនណាហ្នឹងហើយគឺវាតាកតងគ្នាពីរហ្នឹងតាកតងហើយ Facebook គេចាប់ទុកថាជា admin ហ្នឹងហើយហើយ page គេហៅថាជាកម្លែងដែលយើងធ្វើការចែកចាយណាព័ត៌មានហ្នឹងហើយតា page ឲ្យខូច account Facebook ទៅជារឿងមានបញ្ហាហើយបាទចឹងមុននឹងគេធ្វើការ disable គេមិនធ្វើការ disable page ទេគឺគេធ្វើការ disable account Facebook របស់បងប្អូនបងប្អូនត្រូវយល់ណាចំណុចនឹងអូខេចឹងដល់ពេលយើងចូលទៅមើលថាតើ Facebook របស់យើង disable មាន disable បងប្អូនមកចុចត្រង់កន្លែង create 3ហ្នឹងហើយចុចចំកន្លែង create 3កន្លែងខ្ញុំបាទគូបងកោះមកធ្វើដៃឃ្វាតោឃ្វាមកហ្នឹងមកបាទដល់មកយើងទៅស្បាយរូបភេទរបស់យើងបាទបាទបន្តមកទៀតបងប្អូនមកចុចត្រង់កន្លែងពាក្យថាតំពោចំនួនណាត្រង់កន្លែងនេះកន្លែងខ្ញុំបាទគូវងក្ហមមានអីបាញ់ព្រួយនេះបងប្អូនណាកន្លែងដៃខ្ញុំបាទឃ្វាតោឃ្វាមកនេះបងប្អូនមកចុចទៅនឹងប៉កមកបាទបន្តមកយើងនឹងឃើញភេទរបស់យើងហើយបងប្អូនណាភេទដែលយើងបានធ្វើការបង្កើតនៅក្នុង account Facebook របស់យើងហ្នឹងបាទនឹងហើយមានប្រមាណដូចថាមាន10គឺឃើញទាំង10មាន20គឺឃើញទាំង20នេះបងប្អូនឃើញអត់នេះណាហ្នឹងហើយអញ្ចឹងខ្ញុំបាទសូមបញ្ជាក់បងប្អូនបន្តិចត្រង់ថាភេទហ្នឹងហើយភេទ Facebook ជាធម្មតាគឺវាមិនចេះខូចទេដែលវាខូចគឺវាខូច account Facebook របស់យើងហ្នឹងហើយហើយខាងក្រុមហ៊ុន Facebook disable គឺគាត់មិនបាន disable page ទេគឺគាត់ disable account Facebook របស់យើងកាលណាគាត់ disable account Facebook របស់យើងហើយ page របស់យើងក៏ទៅជារឿង disable ដូចគ្នាបងប្អូនណាហ្នឹងហើយអញ្ចឹងទោះបីជាភេទនឹងមិនធ្លាប់មានប្រវត្តិសាស្ត្រក្នុងការធ្វើខុសក្នុងច្បាប់គោលការណ៍របស់ក្រុមហ៊ុន Facebook ក៏ដោយយើងយកមកដាក់នៅក្នុង account Facebook របស់យើងដែលមានបញ្ហាខាងក្រុមហ៊ុន Facebook បាន disable នឹងក៏វា
ខូចដែរបងប្អូនណាគឺយើងមិនអាចធ្វើកាបុកបានទេគឺវាបិទចោលដោយស្វ័យប្រវត្តិបើធ្វើអីក៏មិនចេញដែរបាទហ្នឹងហើយចឹងឥឡូវខ្ញុំយកភេទណាមួយយកមកលើកឧទាហរណ៍ឥឡូវឧទាហរណ៍ថាភេទនេះយើងរត់ទៅភេទណាក៏បាននេះភេទទាំងអស់នេះគឺខាងក្រុមហ៊ុន Facebook បានឌីសប៊ូចោលអស់ហើយហ្នឹងហើយចឹងហើយខ្ញុំយកភេទមួយនេះចោះហ្នឹងហើយភេទកន្លែងខ្ញុំបាទគូបងកហហ្មងមានបាញ់ព្រួយនេះកន្លែងហើយដៃខ្ញុំបាទគ្វាតគ្វាមកហ្នឹងកន្លែងហ្នឹងភេទហ្នឹងឈ្មោះថាទទួលវេលុយពីថៃទៅខ្មែរបងប្អូនណាចឹងខ្ញុំចែកចូលក្នុងហ្នឹងប៉ក់មកបន្តពីយើងបានចែកចូលទៅក្នុងភេទរួចហើយបន្តមកទៀតបងប្អូនអូសឡងលើទៅហ្នឹងហើយបងប្អូនអូសឡងលើបងប្អូនទៅមើលត្រង់កន្លែងពាក្យថាប៊ុកណាហ្នឹងហើយបងប្អូនរកពាក្យថាប៊ុកទៅវានឹងបង្ហាញថាការបង្កើតណាសបសាយនេះនេះនេះបងប្អូនមកមើលត្រង់កន្លែងនេះឃើញនេះនេះត្រង់កន្លែងនេះកន្លែងគេដាក់ថាការបង្កើតការសបសាយមានមាននៅពេលនេះទេមានន័យថាភេទរបស់យើងនឹងអត់មានសិទ្ធិក្នុងការដែលយើងចូលទៅធ្វើការបុកទេគឺគេបានបិទណាគេបានបិទចោលហើយអូខេហើយមានបងប្អូនកថាពេលកចុចតោវាអត់ឃើញដាក់អីទេហ្នឹងហើយអញ្ចឹងបងប្អូនអាចសាកមើលឥឡូវខ្ញុំឧទាហរណ៍ថាខ្ញុំចង់បុកតើបុកបានមិនបានឥឡូវខ្ញុំសាកមើលណាខ្ញុំមកចុចត្រង់កន្លែងខ្ញុំបាក់គុំបងហមអាចព្រួយនឹងចុចបកតោវានឹងលោតបង្ហាញបែបនេះហើយបងប្អូនណានេះហើយគេហៅថាភេទdisable ឬក៏យើងហៅថា account Facebook disable បងប្អូនណានេះបងប្អូនមកមើលអានឹងតោះគេដាក់ឲ្យនេះគេដាក់ថាសិទ្ធប្រកាណាសបសាយពាណិជ្ជកម្មរបស់អ្នកត្រូវបានដាក់អំហិតអ្នកមិនត្រូវបានអនុញ្ញាតឲ្យដំណើរការការសបសាយពាណិជ្ជកម្មទេហ្នឹងហើយអូខេតើមកទៀតយើងចង់ដឹងថាពេលយើងធ្វើការស្នើសុំតើក្រុមហ៊ុន Facebook គេតម្រូវឲ្យយើងប្រើប្រាស់នៅគេហៅថាវិធីសាស្ត្រអ្វីហ្នឹងហើយឬក៏ឧបករណ៍អ្វីអញ្ចឹងបងប្អូនមកចុចត្រង់កន្លែងនេះទៅមកត្រង់កន្លែងខ្ញុំមកគូបងកំហំនេះនេះនេះកន្លែងខ្ញុំមកគូបងកំហំឲ្យធ្វើដៃគ្វាតគ្វាមកហ្នឹងមកចុចទៅនឹងប៉កមកបាទបន្តមកវាខាងក្រុមហ៊ុនមេស្បងហ្នឹងក៏នឹងបង្ហាញប្រាប់យើងបងប្អូនណានេះត្រង់កន្លែងនេះបងប្អូនមើលទៅនេះត្រង់កន្លែងនេះហ្នឹងហើយត្រង់កន្លែងហ្នឹងគេដាក់ថានេះអាចមើលស្ថានភាពនៃករណីរបស់អ្នកនឹងស្នើសុំការវិតម្លៃដោយចូលទៅកាន់ផ្នែកគុណភាពករណីនៅលើកងជាតើមានន័យថាយើងចង់ធ្វើការស្នើសុំឲ្យខាងក្រុមហ៊ុន Facebook ហ្នឹងកាត់ request account Facebook របស់យើងដែលកាត់បាន disable ចោលហ្នឹងគឺយើងមិនអាចប្រើប្រាស់នៅទូរស័ព្ទដៃបានទេបងប្អូនណាគឺកាត់ឲ្យយើងនឹងប្រើប្រាស់នៅឧបករណ៍កង់ជាទឿទើបយើងអាចធ្វើការស្នើសុំឲ្យខាងក្រុមហ៊ុន Facebook នឹង request account Facebook របស់យើងកុំឲ្យ disable បានឡើងវិញបាទអូខេនឹងហើយបងប្អូនទាំងអស់គ្នាមុននឹងបញ្ចប់វីដេអូខ្ញុំបាទសូមផ្ដែផ្ដាំថាបងប្អូនត្រូវ
ធ្វើការបូកឬក៏ធ្វើការបង្ហោះរូបភាពនៅក្នុងភេទរបស់បងប្អូនបងប្អូនត្រូវតែធ្វើការគោរពទៅតាមច្បាប់គោលការណ៍របស់ក្រុមហ៊ុន Facebook ផងបើសិនបងប្អូនមិនចង់ឲ្យភេទរបស់បងប្អូនខូចឬក៏មានបញ្ហាបងប្អូនត្រូវតែធ្វើតាមច្បាប់គោលការណ៍របស់គេបងប្អូនណាហ្នឹងហើយបើមានដូច្នោះទេអើយវានឹងជួបបញ្ហាទៅជួបបញ្ហារឿងនេះគឺជារឿងមួយដែលបងប្អូនឈឺក្បាលបំផុតណាគឺពិបាកនឹងក្នុងការដែលយើងដំណោះស្រាយណាក្នុងការដែលយើងធ្វើដំណោះស្រាយណាបងប្អូនណាហ្នឹងហើយអញ្ចឹងបងប្អូនកុំព្យាយាមធ្វើអ្វីឲ្យខុសពីច្បាប់គោលការណ៍របស់គេហ្នឹងហើយបងប្អូនភាគច្រើនពេលបងប្អូនធ្វើឲ្យបងប្អូនគិតថាមានអីបងប្អូនយកតាពាកមានអីមកដាក់ខ្លួនគឺបញ្ហាហ្នឹងកើតឡើងអត់មានឈឺក្បាលទៅដល់ក្រុមហ៊ុន Facebook ទេឈឺក្បាលនឹងយើងនឹងឯងហ្នឹងហើយអញ្ចឹងបងប្អូនត្រូវតែប្រយ័ត្នបាទអញ្ចឹងខ្ញុំបាទសូមបញ្ចប់តែប៉ុណ្្នឹងសង្ឃឹមថាបងប្អូននឹងយល់ចាំវីដេអូទី2ខ្ញុំបាទនឹងបង្ហាញអំពីរបៀបក្នុងការស្នើសុំឲ្យខាងក្រុមហ៊ុន Facebook ហ្នឹងrequest account Facebook របស់យើងកុំឲ្យ disable ណាហ្នឹងហើយគឺឲ្យដំណើរការល្អឡើងវិញអញ្ចឹងវីដេអូទី2បងប្អូនរងចាំមើលខ្ញុំបាទសូមបញ្ចប់តែប៉ុណ្្នឹងសូមអរគុណនិងសូមជម្រាបលាបាទ